6:07នាទីមិនលេតទេចុះចៅវាអត់បិទទ្វារសំទុះសំទុះបិទទ្វារបន្តិចចៅវាចូលមកអត់បិទទ្វារប៉ុន្តែសួរសិនលឺទេខ្ញុំចេញបាត់ទ្វារអំប្រែឆ្លើយវិញផងបើសុខបើលឺច្បាស់ហើយអូខេអរគុណចាស់ម្ដងទៀតសួរសិនលឺលឺសូរច្បាស់ទេឮសូរច្បាស់ទេក្មួយក្មួយ Hello ឮសូរច្បាស់ទេបាទ Good evening good evening Hello grandpa okay ឮច្បាស់អ៊ំឮច្បាស់អូខេឮច្បាស់ហើយចុះអូខេព្រួយណាស់វារអារអួលរអារអួលហ្នឹងមិនមែនគ្រាន់តែវាយអសសັບចែកខាងលើហ្នឹងណាផ្សឹងកន្លះម៉ោងអានេះវាឡាយទៅល្អនិយាយទៅល្អប៉ុន្តែវាយអសនោះយឺតមហាយឺតឲ្យវាតាំងចិត្តលោតចុះលោតឡើងខុសរវល់កែវាអស់កន្លះម៉ោងទៅអាមួយនេះវាយអសលឿនប៉ុន្តែពេលឡាយនិយាយទៅវាអត់ដូចអាចាស់ទេបានហើយពិបាកមែនមកអារបស់គេនេះវាចឹងឯងអូខេឥឡូវឃើញទាំងអស់គ្នាឲ្យក្នុងចំណងជើងនេះខ្ញុំរសេរទុកដែរនេះយោងតាមអ្នកសំណួរមានសំណួរគេសួរមកហ្នឹងប្រហែលជាក្រុមគូសាអីហើយមើលទៅសួរពីរឿងថាតើខ្ញុំលោកតាមកហឺនមានដឹងពីនៃមរណភាពរបស់អដែងឯឧត្តមឬឧត្តមសេនីយ៍ឯកឧត្តមសេនីយ៍ឯកជាមេបញ្ជាការលោកនៃឧត្តមសេនីយ៍ឯកនរោត្តមច័ន្ទរង្សីណាជាជីដូនមួយរបស់សម្ដេចនរោត្តមសីហនុគាត់ជាមេបញ្ជាការកងពលតូចលេខ13ប្រទីគាត់នៅច្បារមននេះច្បារមនកំពង់ស្ពឺនោះណាយ៉ាគាត់កាន់កងពលលេខ13ពីឆ្នាំ1970ដល់75ហើយពេលដែលស្រុកធ្លាក់17មេសាទៅវាបាត់គាត់ឈឹងតែម្ដងតែខ្ញុំដឹងរឿងរបស់គាត់មួយចំនួនធំតាមពិតគាត់ស្លាប់ហើយយ៉ាហើយខ្ញុំរៀបរាប់ជូនទៅដល់អ្នកដែលសួរហ្នឹងខ្ញុំមិនបញ្ចេញឈ្មោះទេកុំឲ្យប៉ះពាល់ដល់គ្នាអ្នកដែលសួរមកនោះនេះយើងជិតតែព្រួយបារម្ភហ្នឹងព្រោះច្បាប់នៅមាត់គេអូខេបានទៅសួរមកហើយហើយនេះចាំបន្តិចទៅឥឡូវប្រមាណហើយអូ6:10នាទីមិនជាលេតទេខ្ញុំម៉ោង8នេះត្រូវទៅឲ្យដល់ airport នេះកូនចៅមកឡានហ្នឹងគេចុះយន្តហោះមកយកទៅយកគេមកផ្ទះនិយាយទៅ3 4 5ថ្ងៃទៅនឹងបានស្ដាប់លោកអ៊ំក្នុងថ្នាលបានហ្នឹងហើយមិញហ្នឹងអញ្ចឹងបានថាក្មួយឯងមើលជាប់រហូតហើយឥឡូវហ្នឹងតិចឡើងនេះទៅវាលយន្តហោះហ่ะជួបនេះខ្ញុំបានថានេះធ្វើម៉េចវិញអញ្ចឹងទៅហើយបើយើងមិនធ្វើអីសោះក៏វាតបប្រមល់ប៉លបធូរដែរអារឿង
ទំនេរនឹងយើងជាបើក Facebook ស្ដាប់វិទ្យុទៅបានទទួលព័ត៌មានបានដំណឹងមកធ្វើឲ្យយើងនឹងវានៅមិនសុខហើយមិនសុខបើយើងមិនធ្វើអីទេវាអន្តេះអន្តេវាអាចនឹង heart attack នេះអាចនឹង heart attack ដូចនេះអូខេត្រូវទំលាយវាចេញខ្លះកុំទើសកុំតល់កុំទុកមុខទុកមាត់ដល់អ្នកអដែងណែស្អីហ៎អ្នកអដែងតែ play ថាប៉ុណ្ណាណានេះកុំបដ ாய் វាចោះនៅរੂកទាំងអស់គ្នារបល់យោអត់ទេទៅឥឡូវលឺទាំងអស់គ្នាហើយមែនទេផេរីលីលុយផាត់លីលុយយីអីមានលុយដល់លីនេះផាត់លីលុយហើយមានលុយដល់លីมันអាចរែកសែងទូលីទេអីលីលុយហ្មងដាក់បាវអញ្ចឹងនិយាយលេងនេះក្មួយណាបកផ្លែលេងខ្លះទៅកុំព្រួយខ្លាំងពេកប្រទេសសពថ្ងៃក៏មិនមែនអត់បាយដែរនិយាយមានបាយបបហោហៀររផ្សារលក់អង្គរចេញបានអាលក់ចេញបានហ្នឹងហើយដែលធ្វើឲ្យខ្មែរសបោបាយទទួលទានខ្មែរយើងតែលក់ចេញបានលក់ចេញមកអស់លក់អត់មានទុកស៊ីទេខ្មែរយើងនេះនេះទៅទទួលទានមកកប៉ុងឯងទទួលទានកាឡាកប៉ុងហ្នឹងលក់យកលុយមកទុកកប៉ៅល្ងាចឡើងចូលកាឡាអូខេសិនខ្ញុំដឹងហើយខ្មែរយើងនោះដល់អត់ផ្សារលក់អញ្ចឹងទៅចាថ្ងៃណាក៏មានបាយពេញឆ្នាំដែរឲ្យគាត់ទទួលទានបាយទៅកុំញ៉ាំចូលកាឡាអូខេណាឯងបៀណាដែរដូចអុកញ៉ាគេដើរតាមគេតែភ្លើងទៅមិនដឹងតែខ្លួនឯងរកអនាគតកូនចៅវារៀនវាសូត្រវារកស៊ីនេះនោះវិញទៅអត់ទេឃើញគេកាឡាអូខេកាឡាអូខេអង្គេដែរទៅឃើញគេ507ក៏507អង្គេដែរទៅនិយាយលេងសើចបន្តិចទៅមានខមមិនមានអីមានអីដែរ live មួយព្រឹកមិញសរសេរមកទេបងអូននឹងខ្ញុំស្គាល់ឈ្មោះតារាសរសេរមកថាខ្មែរនៅស៊ីមរៀបគាត់ហ៊ានទិញឡាន1តម្លៃ30000 40000ជីសតែផ្ទះគាត់នៅវិញមានតម្លៃម្ដង5000ដុល្លារផងហើយគាត់គិតថាអ្នកដែលធ្វើនឹងគិតខុសខ្ញុំថាមិនខុសទេគាត់គិតនឹងត្រូវគាត់សុខចិត្តចំណាយលុយ40000ដុល្លារទិញឡានមួយជីសតែអាផ្ទះនៅណាគាត់ធ្វើផ្ទះមួយអស់ដល់2500បានហើយនៅប្រពន្ធកូននៅទៅពោះវាអនុលោមទៅលើច្បាប់រដ្ឋច្បាប់រដ្ឋកាលណាគេត្រូវការអភិវឌ្ឍកន្លែងណាកន្លែងណាមកចំផ្ទះយើងគឺថាគេរុញចោលគេរុញចោលទេមកច្បាប់គេនិយាយថាគេឲ្យសហ៊ុយសដាយហ្នឹងប៉ុន្តែមេឃទៅវាជាច្បាប់នីតិរដ្ឋហ្នឹងនៅលើនីតិមាត់បើគេឲ្យក៏បានបើគេមិនឲ្យទេអត់អញ្ចឹងគាត់នឹងឆ្លាតនេះអញធ្វើផ្ទះល្មមបានអញទិញឡានល្អមកហើយរុញផ្ទះអញចោលអញមានឡានមួយគ្រាន់ឲ្យកូនជ្រោកដែរមិនអញ្ចឹងហ៎បើកទៅត្រង់នេះបើកទៅត្រង់នោះយកទៅហើយយើងមានដែរឮថាអាប៊ុលរឺអេសកាវ៉ាទ័រណារុញឡានគេចោលឃើញគាត់ឆ្លាតណាអ្នកប្អូនតារាឈ្មោះអីតារាទេហ្នឹងគួរគិតលឺរឿងសារថ្មីគាត់ឆ្លាតមិនមែនគាត់ល្ងងទេផ្ទះថ្លៃអត់ប៉ះអត់ពួកគេធ្វើអភិវឌ្ឍចំឬកន្លែងដីនោះឡើងថ្លៃនេះសូមមិនអាម្ចាស់មុនងាប់ទៅហើយក៏គេគាស់ខ្មោចមកឲ្យសិញេធ្វើសបុតលក់ដែរណ៎ណានៅកពតទេរុញយកបាទ
និតិរដ្ឋអត់មានអីតថ្លៃទេដូច្នេះគាត់ស្មាតហេអញធ្វើផ្ទះល្មមមបានដាក់តែមួយក្រែឲ្យកូនដេកអញទិញឡានមួយ30000 40000ធំតិចបើថាគេអភិវឌ្ឍចំកន្លែងហ្នឹងហើយរុញផ្ទះអញចោលអញប្រម៉ែប្រមូលកូនចៅចូលឡានអូខេបើនៅសៀមរាបបើឯទៅភ្នំពេញទៅចតក្បែរអូឡាំពិកហ្នឹងទៅឬអីអនអញ្ចឹងទៅរាន់បត់ដៃបត់ជើងចូលអីអនបត់ដៃបត់ជើងទៅការងូងូងូទឹកងូផុកនៅហ្នឹងហើយបត់ទលេលោតប្រងទៅឃើញរួចខ្លួនរបស់គាត់គាត់ឆ្លាតគាត់ធ្វើត្រូវរបស់គាត់អូខេឃើញចំណងជើងហ่ะខ្ញុំចង់ថាយករឿងនេះនោះមកនិយាយតាក់តងនឹងអដែងណែសង្គមណាការវិវត្តពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងណាប៉ុន្តែហាក់ដូចជាវាដដែលឡាដែលនឹងទេអត់ប្រយោជន៍ខ្ញុំចង់ថាបើតាក់តងក្នុងសង្គមសូមឲ្យបងប្អូនកូនក្មួយតាមដានឲ្យជាប់ពីសកម្មភាពការផ្សព្វផ្សាយជូនដំណឹងដល់បងប្អូនពលរដ្ឋខ្មែរនៅក្នុងស្រុកក្រៅសក្តីឲ្យបានយល់ឲ្យបានស្គាល់បានដឹងពីសកម្មភាពរបស់ឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិផ្សព្វផ្សាយតាមរយៈថ្នាលបណ្ដុះគ្រាប់ពូជកូនអ្នកស្រែខ្មែរដែលអង្គការមួយនេះចេញមកធ្វើចលនាបដិវត្តមិនមែនជាគណៈបកនយោបាយទេហើយក្នុងនោះមានខ្ញុំនៅក្នុងនឹងដែរខ្ញុំបានដកខ្លួនខ្ញុំចេញពីគណៈបកនយោបាយដោយខ្ញុំមើលឃើញថារឿងធ្វើនយោបាយទៅដដើមស្លឹកឆ្នោតពីពួកហ៊ុនសែនហ្នឹងវាអត់មានផ្លូវអីទេហ្នឹងមួយទៅពីរយើងសង្ឃឹមទៅលើអ្នកដឹកនាំនយោបាយបៃលុកបៃឡអស់នេះនាំឲ្យយើងឈួតចិត្តនាំយើងឲ្យឈួតចិត្តយើងអាចនឹងបាត់បង់មិត្តភ័ក្តិដែលរាប់អានគ្នាពីណាពីណីមកវាត្រូវមើលមុខគ្នាមិនចំតាមរយៈនយោបាយរបស់នៃគណៈបកសង្គមជាតិដែលមានគណៈបកពីរបូករួមគ្នាហ្នឹងដំណើរដើរវាខុសគ្នាយ៉ាងណាមិញថ្មីថ្មីនេះយើងឃើញខាងលោកសមរងស៊ីននិយាយមានគម្រោងមួយទាមទារឲ្យយុរ៉ុបយេ EU ណាកាត់អា EBA ក៏ប៉ុន្តែខាងអ្នកស្រីមួសុហួរនិងលោកអេងឆេអៀងនោះវិញគេបានសន្យាថានឹងចុះទៅស្រុកខ្មែររមជ្ឈបាយសម្រុះសម្រួលជាមួយរដ្ឋាភិបាលដោយប្រការណាមួយក្នុងន័យរក្សា EBA កុំឲ្យគេកាត់នេះដល់អញ្ចឹងយើងមើលអ្នកនយោបាយទាំងអស់នេះមិនប្រហែល2ខែថ្ងៃ2ខែធ្នូក៏លោកអេងឆៃអៀងអ្នកស្រីមួសុខូនិងឯឧត្តមមកកណោទៀតមន្ត្រីនៅក្រៅប្រទេសក្នុងគណៈបកអង្គជាមកកណោទៀតគេរួមនាំគ្នារៀបចំធ្វើកម្មវិធីមួយនៅអាត្លង់តាអញ្ជើញលោកសំអាងស៊ីមកធ្វើជាប្រធានគណៈបកសង្គមជាតិស្ដីទីប្រធានស្ដីទីប្រហែលថ្ងៃមុននេះខាង EU គេចូលទៅភ្នំពេញគេទៅពិនិត្យមើលតើការទៀមទីរបស់ EU ក្នុងការគ្រប់គ្រងប្រទេសហ្នឹងផ្នែកសិទ្ធិមនុស្សប្រជាធិបតេយ្យសារព័ត៌មានលំហនៃការធ្វើនយោបាយអង្គការសង្គមស៊ីវិលហ្នឹងយើងបានអនុលោមតាមសំណើរបស់គេទេបើបានក្នុងកម្រិតណាគេនឹងធ្វើការសម្រេចក្នុងការព្យួរ EBA
EBA ផ្នែកពន្ធដារ everything but arm ដែលផលិតផលទាំងឡាយដែលផលិតនៅស្រុកខ្មែរហើយមានឈ្មោះទិញនៅយុរ៉ុបការដឹកជញ្ជូនអីវ៉ាន់ពីកម្ពុជាចូលយុរ៉ុបគេមិនយកពន្ធដារទេគេអនុគ្រោះពន្ធដារឲ្យដើម្បីទុកឲ្យរដ្ឋាភិបាលខ្មែរនឹងមានលទ្ធភាពសន្សំលុយកាក់នឹងយកមកធ្វើការកសាងប្រទេសជាតិក្រោយពីសង្គ្រាមចប់តាំងពីឆ្នាំ1975ឬក៏ក្រោយរបបបល័យពូជសាសន៍របស់ប៉ុលពតនោះវាមានន័យអញ្ចឹងណាអាហ្នឹងវាមានច្បាប់មួយបាននិយាយក្នុងលក្ខខណ្ឌមួយក្នុងខប្រមាណអញ្ចឹងទៅមេត្រាប្រមាណទៅនៅក្នុងកិច្ចព្រមព្រៀងក្រុងប៉ារីសថ្ងៃ23តុលា1991គេនិយាយពីហ្នឹងក្រោយពីបោះឆ្នោតរួចហើយមានរដ្ឋបាលត្រឹមត្រូវហើយខាងប្រទេសប្រចាំប្រទេសនេះប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យនាំគ្នាជួយប្រទេសរដ្ឋាភិបាលកម្ពុជាហ្នឹងក្នុងការអភិវឌ្ឍប្រទេសសាឡើងវិញនេះដែលវាខ្ទេចខ្ទាំដែលវារលាយដែលវាខាតបង់អស់ទៅនោះកសាងឡើងវិញគេមិនបានហុចលុយមកឲ្យយើងនេះប៉ុន្តែគេជួយទិញរបស់របរយើងយកទៅដោយគេមិនយកពន្ធដារទេណាអញ្ចឹងយើងមើលឃើញណាបើសិនជារដ្ឋាភិបាលគ្រប់គ្រងបានត្រឹមត្រូវប្រាក់ចំណូលបានអានឹងមកក្នុងមួយឆ្នាំវាដល់ទៅ600លានដុល្លារក្នុងមួយឆ្នាំដល់ឥឡូវនេះតាកតងរដ្ឋាភិបាលដែលមិនគោរពតាមបទបញ្ញត្តិដែលបានចែងមកក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសថ្មីថ្មីនេះមានការរំលោភទៅលើគណៈបកប្រឆាំងដោយយើងដឹងឮទាំងអស់គ្នាអញ្ចឹងគេដាក់សម្ពាធអាតងនឹងឯងនៅមជ្ឈបាយដោះស្រាយខាងរដ្ឋបាលគ្រប់គ្រងប្រទេសនេះគេដោះស្រាយតាមមជ្ឈបាយគេទៅណាយើងមិនបាច់យកមិននិយាយទេក៏ប៉ុន្តែគណៈបកប្រឆាំងដែលងាប់បាត់ទៅហើយខាងក្នុងគេរំលាយចោលបាត់ទៅហើយនោះមានតំណែងរាជឬក៏អនុប្រធាននោះគេចាប់ដាក់គុកហើយចាប់ឲ្យឃុំឃាំងហើយដោយអីណាលោកកម្មសខានោះណាប៉ុន្តែអ្នកស្រីមួសហួរហើយនឹងណែអេងឆៀងបានរត់មកក្រៅប្រទេសមកដល់ក្រៅប្រទេសធ្វើការអីមិនកើតអីសោះបែបយ៉ាងវាផុតដៃផុតជើងអញ្ចឹងក៏ពីថ្ងៃ2ធ្នូនេះសុំអញ្ជើញលោកសំអេស៊ីនឹងមកជាធ្វើជាប្រធានគណៈបក្សគូជាស្ដីទីក្នុងក្រតិស័កមួយដែលលោកកឹមសុខាមិនតន់ហ្វ្រីមិនតន់រួចពីការចោតប្រកាន់ប៉ុន្តែថ្មីថ្មីម្សិលមិញម្សិលមិញថ្ងៃនេះយើងមើលឃើញពីនយោបាយដើរទៅមុខការសម្ភាសអាស៊ីសេរីរបស់លោកជុនច័ន្ទបុត្រជាមួយនឹងមូសុហួរជាមួយនឹងអេងជាអៀងថាគេចោះទៅស្រុកខ្មែររិះរងមជ្ឈបាយធ្វើយ៉ាងណានិយាយជាមួយរដ្ឋាភិបាលដើម្បីកុំឲ្យគេកាត់អា EBA ហ្នឹងប៉ុន្តែលោកសំអេស៊ីនេះវិញនិយាយថាគាត់នឹងចោះទៅស្រុកខ្មែរលើកឹកណានៅពេលណាដែល EU នេះគេកាត់អា EBA ហ្នឹងហាហើយដល់អញ្ចឹងយើងជាអ្នកដើរជាមួយនឹងគណៈបកនយោបាយគណៈបកសង្គមជាតិហ្នឹងដើរទៅឯណាមកឯណាឥឡូវណាអត់យល់អានេះខ្ញុំយកមក analyze ក្នុងនាមខ្ញុំជាពលរដ្ឋម្នាក់នេះណាយកមកដែលខ្ញុំបានឮខ្ញុំបានដឹងយកមកផ្សព្វផ្សាយឲ្យបងប្អូនទាំងអស់គ្នាដែលរវល់ធ្វើការធ្វើងារមិនបានតាមដានអីសោះបែបយ៉ាងខ្ញុំតាមដានដឹងទៅទៅអញ្ចឹងឥឡូវហ្នឹងតើបងប្អូនគិតយ៉ាងម៉េចសម្រាប់ខ្ញុំមិនណាធ្វើអីធ្វើទៅមិនរឿងខ្ញុំចេញមកធ្វើចលនាបដិវត្តដែលខ្ញុំផ្សព្វផ្សាយមានឲ្យតាមដានទាំងអស់គ្នាដំណើរកំពុងដើរទៅបានជោគជ័យដ៏អស្ចារ្យជាទីបំផុតពី2អាទិត្យកន្លងទៅនេះមានអ្នកសួរមកច្រើនណាស់ក្រោយពីយើង live show អីចឹងមក
មានអ្នកសួរមកសំណួរខ្លះយើងមិនហ៊ានឆ្លើយទៅទេព្រោះវាជាយុទ្ធសាស្ត្រយើងលាក់លៀមមិនហ៊ានបញ្ចេញប៉ុន្តែយើងរត់កិច្ចការដែលមានមេធាវីទាំង8ភពលោកយើងកកកកាយអីមកអឲ្យតាមដានថ្នាលហ្នឹងយើងបាននិយាយអស់ហើយយើងពួកខាងនេះខាងអ្នកផ្សព្វផ្សាយរីឯអ្នកធ្វើនោះគេធ្វើទៅក្នុងពិភពលោកនេះដល់គេធ្វើបានប្រហែលគេប្រាប់យើងបើមិនគេប្រាប់យើងហើយគេបែងចែកអាណាដែលផ្សាយបានអាណាផ្សាយបានគេឲ្យយើងចាំមើលកុំអង្គធ្វើដល់ឥឡូវនេះចេញមកហើយលើកទី1ខ្ញុំគ្រាន់តែបញ្ជាក់ថាហើយចុះខ្ញុំមិនបានជំរាបសួរណាចេញមកវវវវទៅមើលសួរសិនមិនដឹងស្ដាប់អ្នកណាទៅយេតើហ្នឹងទោះបីយ៉ាងណានៅមានខ្ញុំកំពុងស្ដាប់លោកមិនមានចិត្តចង្អៀតឡើយដើម្បីទទួលយកនៅអ្វីដែលជាដំណឹងដឹងបាទហ្នឹងហើយខ្ញុំចង់មិនមែនថាមិញខ្ញុំបន្តិចសិនខ្ញុំមិញដូចមិនតបបានជំរាបសួរទេនិយាយពីនេះពីនោះតាមកហឺនអញ្ចឹងឯងឲ្យតែបច្ចេកម៉ាស៊ីនហើយហ្នឹងគឺថាព្រមទុកឲ្យម៉ាស៊ីននឹងក្ដៅសិនទេវ៉មល្មមល្មមគាត់ទៅហ៎អញ្ចឹងអូខេកុំឲ្យភ្លេចជំរាបសួរសិនណាអូខេជំរាបសួរបងប្អូនកូនប្អូនអស់គ្នាបាទខ្ញុំមកហើយដោយក្នុងចំណងជើងខ្ញុំបានរៀបរាប់ប្រាប់ហើយមិញហ្នឹងតែមិនទាន់បានចូលដល់ហ្នឹងទេនេះគាត់បញ្ជាក់ដែរវាសំខាន់ណាពលនរោត្តមច័ន្ទរង្សីនឹងជាជីដូនមួយរបស់សម្ដេចនរោត្តមសីហនុប៉ុន្តែទាំងពីរនោះអត់ត្រូវគ្នាទេមួយនៅខាងលន់ណុលមួយនៅខាងព្រៃខាងខ្មែរក្រហមហើយច្បាំងគ្នាហើយពីមុននោះក៏មានតំណាស់គ្នាដែរមិនត្រូវគ្នាទេពីអ្នកហ្នឹងជាពិសេសសៀនុអ្នកខូចសៀនុខូចឲ្យខ្លាចគេដណ្ដើមអំណាចប៉ណ្ណឹងសិនទៅចាំចូលដល់រឿងចាំយើងនិយាយអូខេចុះមិញយើងនិយាយពីស្អីគេនឹកមកសិនយើងនិយាយស្អីគេមិញណាអូនិយាយពីរឿងគណៈបកនយោបាយហ្នឹងអាមិនហ្នឹងគេងាប់មិនទៅណាប្រធាននិយាយថាចាំគេកាត់ EBA បានគាត់ចុះទៅអនុប្រធានទាំងពីរថាគាត់នឹងចុះទៅមិនលើសពីខែ9នេះទេគាត់នឹងចុះទៅដើម្បីទៅនិយាយជាមួយរដ្ឋាភិបាលឲ្យរមជ្ឈបាយយ៉ាងណាយ៉ាងណាដើម្បីកុំឲ្យគេកាត់វា EBA ដល់ចឹងអត់យល់មិនយល់អូខេមកខាងខ្ញុំនេះវិញមិញនិយាយមកដល់ខាងខ្ញុំយើងធ្វើផលដែលបានមកអូខេខ្ញុំរំលឹកពីផលដែលយើងឃើញហើយអូខេខ្ញុំជឿថាក្នុងដើមខែ12ក្រោយពីយើងបានស្រាវជ្រាវរឯកសារយើងជួលមេធាវីព្រោះមេធាវីហ្នឹងក៏មហាអំណាចចិនហ្នឹងក៏មានមេធាវីមួយមកស៊ីឈ្នួលយើងដែរអញ្ចឹងរឿងហ្នឹងចិនយួនមិនដឹងទេអោះមានទេវាបោះ18មេធាវីនោះមហាអំណាចនោះ5ហើយមាន3ប្រទេសធំធំទៀត8ទាំងអស់អត់មានអីមកខ្លាចអ្នកឯងគ្រប់គ្នាទេនេះវាមើងអញ្ចឹងហើយស្រាប់ជួលលុយនេះដល់អញ្ចឹងយួនបើដឹងដឹងណោអត់ស្រួលអញអញ្ចឹងត្រូវលេីលោកឲ្យផ្នែកច្បាប់ហ្នឹងយើងដឹងឮអ្នកខ្ញុំយួនបានកោះហៅហ៊ុនសែនទៅជួបដោយអត់មានឲ្យដំណឹងមុនចេញទៅវទៅចុះហត្ថលេខាមួយហ៊ុនសែនត្រឡប់មកដល់វិញស្ដាច់ផែនដីទៅតាមក្រោយទៅវសញ្ញាឲ្យខ្វោកត្រឡប់មកវិញស្ងាត់ទៅក្រោយមកស្ដាច់ផែនដីចេញទៅមុនវទៅស្រុកចិនស្ងាយឲ្យខ្វោកហ៊ុនសែនមកណែស្ដាច់មកវិញហ៊ុនសែនចេញទៅវរួចអស់ហើយច
ចប់មួយសាទៅដូណាល់ត្រាំរៀបចំអាការដំឡើងពុនដានៃការនាំអីវ៉ាន់ពីចិនចូលមកថារំរេចយើងលឺណាទាស់តែងគ្នាអានេះឡើងចេះអានោះឡើងចង់តចោះតឡើងតចោះតឡើងប៉ុន្តែយើងដឹងហើយអាមេរិកាអ្នកណាទៅអាមេរិកាយើងយល់ប៉ុណ្ណឹងចោះមែនហើយយើងរស់នៅក្នុងសហរដ្ឋអាមេរិកដោយតាមកហឺនខ្មែរអាមេរិកាហ្នឹងនិយាយទៅអួតអាមេរិកាប៉ុន្តែអានេះការដែលយើងមើលឃើញអាមេរិកាថាវាធ្វើហ៎ពួកវា50ប្រទេសវាមិនមែន1ប្រទេសទេណាវា50គាត់នៅរត់ខ្ញុំ1ប្រទេសខ្មែរ5នោះមិនប៉ុនរត់ខ្ញុំ1ផងហើយមានដល់50រត់យើងគិតមើលដូចអីដូចហ៊ីងប៊ុនហៀងឯងចង់ជីកចានមកវាយសហរដ្ឋអាមេរិកលោកមកចាស់ហើយតាំងពីត្រឹមនឹងមកស្ងាត់ដូចគេចុចដូចគេចុចអាចយ៉ាងហ៊ានមួយម៉ាត់មកទៀតមកបំទៅយកមកតាមកដាយកមកឥឡូវហ្នឹងអោយអាដ្រូនចុះទៅយកដល់យកមកណាភ័យហើយស្ងាត់សូនឥឡូវហ្នឹងមិនហ៊ានអីអូខេយើងនិយាយទៀតអាហ្នឹងពីត្រុំរៀបចំអាបានធ្វើអាហ្នឹងណាសុទ្ធតែជាផ្នែកដែលបងប្អូនទាំងអស់គ្នាថាវាមិនខ្មោចទេអាតាមកហឺនអើយបដិវត្តស្អីប្រទេសចិនមួយមហាអំណាចប្រទេសយួនមានប្រមាណលានតាហ៊ានវាមានប្រមាណកោតឧទាហរណ៍ណាវាមានន័យយ៉ាងចោះគេមិនប្រើពាក្យដូចខ្ញុំទេក៏ប៉ុន្តែគេភ្លេចបើខ្ញុំសួរវិញថាសហភាពសូវៀតហ្នឹងនៅឯណាឥឡូវហ្នឹងពីដើមឡើយលើពិភពលោកនេះមានមហាអំណាចមួយឈ្មោះថាសហភាពសូវៀតនៅឯណាឥឡូវហ្នឹងរលាយអាឡម៉ង់ខាងកើតនៅឯណាអាឡម៉ង់ខាងលិចនៅឯណាឥឡូវហ្នឹងពួកក្នុងទសវត្សឆ្នាំ80មុន80មកណាមានអាឡម៉ង់ខាងលិចអាឡម៉ង់ខាងកើតនៅឯណាឥឡូវហ្នឹងហេតុអីបានជាយួនបង្ខំចិត្តដកទ័ពចេញពីកម្ពុជានៅឆ្នាំ1989ឃើញទេរឿងអស់ហ្នឹងវារឿងមហាអំណាចជារឿងមួយផ្សេងបន្តយើងសិក្សាដល់អ្នកណាឲ្យពួកអស់នឹងធ្វើមហាអំណាចមិនមែនមនុស្សម្នាក់ដើរមកអាសូវៀតដើរមកអញសុំធ្វើមហាអំណាចបើយើងនិយាយស្រួលយល់មិនមែនគ្មានអ្នកណាម្នាក់ដើរទៅថាខ្ញុំជាមេឃុំដែលប្រជាពលរដ្ឋមិនបោះឆ្នោតឲ្យទេមិនចឹងទេគ្មានណាមួយដើរតុកតុកទៅអង្គុយនៅសាលាស្រុកអស់ខ្ញុំជាច្បាយស្រុកខ្ញុំជាស្ដេចផែនដីខ្ញុំជាស្អីចឹងទៅអត់ទេបើសិនតែមានការតែងតាំងហើយចឹងអ្នកណាជាអ្នកតែងតាំងដោយអាការរៀបចំអង្គការសហប្រជាជាតិអីអស់នឹងហោហែមកនៅវែងឆ្ងាយណាបើនិយាយអាហ្នឹងនិយាយបែងហើយមិនយល់ផងដោយគាត់អាពេលនេះគាត់និយាយថាចិនហ្នឹងវាលលុងជាងរុស្ស៊ីទៅទៀតអាសូវៀតគេកំពេចវាដោយប្រើពាក្យតែមួយម៉ាត់គត់បាត់សមោលសូវៀតនៅទៅរុស្ស៊ីធ្វើឲ្យយើងនេះបានដោះស្រាយរួចកើតអាកិច្ចព្រមព្រៀងទីក្រុងប៉ារីស1993បានបោះឆ្នោតអាយួនដកទៅពី89អាប្រទេសអាឡម៉ង់ខាងលិចនិងខាងកើតនោះវាយអញ្ចាំងលបងអញ្ចាំងកដាលនឹងចោលរួមគ្នាតែមួយរហូតមកដល់សប្តាហ៍ថ្ងៃមិនគេធ្វើកើតហើយបងប្អូនកងក្មួយដែលមើលឃើញថាចិនអីណាអូខេអានឹងការដែលមើលឃើញវាអញ្ចឹងហើយពួកបងប្អូននឹងខ្លួនដៃទៅទេມັນខ្ញុំមកហឺនមិនមែនដៃទៅទេណាទៅណាមកណានេះមានបិចជាប់កប៉ោលរហូតបិចអញ្ចឹងហើយ
គេមានខ្ញុំមិនប្រអែករបស់គេប៉ុន្តែយើងមកប្រើបើតល់មើលកាលៈទេសៈអំពើវេលាដែរខ្ញុំមានទំនាស់ជាមួយនឹងអ្នកប្រឆាំងជាមួយរបបគណៈបកប្រជាជននឹងក្នុងទស្សវត្ស80 90នេះខ្ញុំប្រឆាំងច្រើនណាវាអត់ត្រូវពេលអ្វីដែលយើងធ្វើតល់ប្រជាពលរដ្ឋហ្នឹងយល់សិនមើលឃើញពីទង្វើរបស់រដ្ឋាភិបាលសិនព្រោះរដ្ឋាភិបាលគេគ្រប់គ្រងគេនិយាយតែពីរឿងគេល្អហើយប្រជាពលរដ្ឋស្រងើបឡើងមកពីអំពើអាក្រក់ហើយដូច្នេះយើងចង់ទៅរំលំរដ្ឋាភិបាលដែលគេមើលទៅឃើញថាល្អឲ្យគេមកតាមយើងមិនខ្មិចហើយសង្គ្រាមវាឈ្នះឬមិនឈ្នះធ្វើបានជោគជ័យមិនជោគជ័យអាស្រ័យទៅលើពលរដ្ឋតែពលរដ្ឋគ្រប់គ្រងខាងណាខាងនឹងវាឈ្នះហើយមិនអញ្ចឹងទេយេបើមែនអានេះការយល់ឃើញមកខ្ញុំមិនធ្វើនយោបាយដោយនយោបាយមេគណៈបកខ្លះរត់ចោលតែប្រជាពលរដ្ឋអញ្ចឹងនោះធ្វើមិនឈ្នះតិចទៅប្រជាពលរដ្ឋអស់សង្ឃឹមអារបលយកនេះរត់ចោលតែអញឲ្យតែមានរឿងអីលហើយលហើយគូតប្រប់លហើយលហើយគូតប្រប់វាអញ្ចឹងហើយអានឹងប្រជាពលរដ្ឋគ្នាមិនហ៊ានមកមិនហ៊ានថាស្ងៀមមកប៉ុន្តែគិតយ៉ាងហ្នឹងអត់កើតទេគាត់លហើយលហើយគូតជួងកាលគាត់ណាគិងគក់បើលិចផោមកក្បែរខ្លួនយើងមិនដឹងលហើយគួនប្រូចដូចសាយអញ្ចឹងមន់ហ្នឹងចាប់ល្ងាវពូជារឿងបែឆ្ងាយប៉ុន្តែពួកអាប់កាប់មុខអត់ទេវាដឹងវាដឹងថាគេនិយាយនឹងត្រូវប៉ុន្តែវាបើកាប់មុខទៅហើយវាអស់វាបង់ប្រពន្ធរត់ចោលផ្ទះគេអោសយកអស់ហើយដូច្នេះវាជាតត្រុកម្ដងថ្ងៃងាប់អញ្ចឹងទៅដោយសារខួរវាពេលខួរក្តាមខួរបកងខួរអាចវាអត់ចេះគិតថាម៉េចទៅល្អម៉េចទៅអាក្រក់ទេរឿងនេះត្រូវរត់ដូចមិនឲ្យហៅនយោបាយធ្វើនយោបាយយើងធ្វើនយោបាយវាប្រឈមនឹងបញ្ហា3ចំពោះមុខគឺជាប់គុកស្លាប់ឬរត់ចោលស្រុកអារត់ចោលស្រុកយកអបែងចៃអារបៀបមិនទៅស្លាប់អារបៀបមិនត្រូវជាប់គុកអារបៀបមិនត្រូវរត់ឬមិនត្រូវរត់ក៏រត់ដែរហើយបើមិនចង់និយាយឲ្យខ្ញុំបែកណាកន្លែងណាមិនត្រូវរត់នោះវាអត់ត្រូវរត់ដូចអាដកប្រគល់ព្រំដែនរឿងអីត្រូវរត់វិញហើយរឿងអីយើងត្រូវតែដកប្រគល់ព្រំដែនឲ្យគេចោតយើងក្នុងឋានៈយើងជាមនុស្សប៉ុណ្ណឹងហើយទៅចុះលុយទឹកដកប្រគល់ព្រំដែនប៉ុន្តែនយោបាយប្រជាពិធខ្ញុំក៏ចេះធ្វើដែរអាចឹងខ្ញុំមិនងងទេយើងជាដើរតាមគិតគូមើលផងវាមិនត្រូវបើកឡានពីប្រហែងមេឃនេះទៅលាត់ជើងខោដោះស្រោមជើងចុះទៅដល់ប្រគល់ចាំមនុស្សនៅរួមជុំវិញមិនឲ្យដកយកមកយេងងពេកមិញយើងត្រឡប់មិញរឿងហ្នឹងហ៎យើងមិនដឹងយល់ថាតើអ្នកនយោបាយធ្វើម៉េចឡើងថ្ងៃ2ធ្នូនេះយើងទៀមទារឹសរោប្រធានដើម្បីមកធ្វើការដល់ពេលធ្វើការប្រធាននិងអនុប្រធានមាន idea ខុសគ្នាគំនិតផ្សេងគ្នាអាក្រោមវាបែកខ្ទេចវាបាក់វាវល់អស់ហើយអញ្ចឹងឥឡូវវាវល់ដល់លើទៀតហ្នឹងខាងលើវល់ទៀតអញ្ចឹងអាខ្ញុំចេញមកហ្នឹងត្រូវរបស់ខ្ញុំហ៎អត់ខុសទេមិញត្រឡប់និយាយមកខាងខ្ញុំហ៎ដល់ណាមិញយើងនិយាយពី Donald Trump ណា Donald Trump បានចំណែកមួយជួយធ្វើយើងហើយអូខេអាការបោះឆ្នោតនៅប្រទេសឥណ្ឌូនេស៊ីអេម៉ាឡេស៊ីដែលនាយករដ្ឋមន្ត្រីជាប់ឆ្នោតហើយបានរឹបអូសទ្រព្យសម្បត្តិអាប្រធានបដីចាស់ដែលពុកអលួយនោះឥណ្ឌូនេស៊ីហ៎យកបានមកហើយនេះតិចមួយទៅហើយនឹងសតាអ្នកដែលខមមីតណារួមគ្នាជាមួយគណៈបព្វជិជនណាគេត្រូវរៅគ្នាណាហើយមើលចុះអត់តាសិង្ហបុរីអត់តាម៉ាឡេស៊ីអីទេដែលគេមិនរួមជាមួយអូខេអាហ្នឹងមួយយើងបានជោគជ័យដោយសារកម្លាំងរបស់យើងដែរអូក្រោយមក
យើងរត់ការធ្វើតរទៅទៀតដាក់ពាក្យបណ្ដឹងអីហោហែមកឥណ្ឌូនេស៊ីក៏គេបានផ្ញើមកឲ្យយើងវិញហើយថាគេបានទទួលគេនឹងរៀបចំសើឬកកកកាយប្រទេសទាំងឡាយដែលជាហាត់លេខីនៃកិច្ចព្រមព្រៀងក្នុងប៉ារីសយកមកដោះស្រាយហើយគេនឹងប្រាប់យើងនៅកន្លែងណាកន្លែងណាហោហែអញ្ចឹងមកបានអានឹងដំណឹងនឹងពឹបមកណានាយករដ្ឋមន្ត្រីប្រទេសសិង្ហបុរីងើបឡើងវ៉ពីប្រហែលថ្ងៃមុននេះពីដើមខែនេះពីរឿង7មករាយួនបានលើកតបមកឆ្លៀនពៀនប្រទេសកម្ពុជាឃើញទេហើយអាហ្នឹងកាលឪពុកគាត់ក៏គាត់ថាដែរឪពុកគាត់ក៏គាត់ថាដែរហើយគេដឹងរឿងហ្នឹងណាគេដឹងរឿងសង្គ្រាមនៅយួនពីទសវត្សឆ្នាំ60ខ្មែរយើងមិនទាន់កើតសង្គ្រាមទេប៉ិនគេរកឃើញថាខ្មែរយើងបានខົບខិតជាមួយនឹងសង្គ្រាមយួនទាំងពីរហ្នឹងហើយយើងប្រទេសសៀនុកប្រទេសកណ្ដាព្យាក្រឹតប៉ិនលួចលាក់ឲ្យដីក្នុងតំបន់ចម្ពោះទីឲ្យពួកយួនយាកកងនៅនេះដោយត្រូវការនេះនោះលុយកាក់ឲ្យពីគេអញ្ចឹងទៅអញ្ចឹងគេមើលឃើញថាអពួកកុម្មុយនីសនឹងរាតត្បាតហើយបានជាប្រទេសម៉ាឡេស៊ីនិងប្រទេសសិង្ហបុរីហ្នឹងគេគិតគ្នាគិតថាយើងត្រូវតែរមមជ្ឈបាយទប់បើមិនអញ្ចឹងក្នុងតំបន់ហ្នឹងខ្លាចទៅជាកុម្មុយនីសចិនគ្រប់គ្រងហើយចិនប្រកាសជាគ្រប់គ្រងមកអូខេអញ្ចឹងប្រទេសម៉ាឡេស៊ីឆ្នាំ1967ប្រទេសម៉ាឡេស៊ីប្រទេសសិង្ហបុរីប្រទេសថៃនិងប្រទេសហ្វីលីពីនគេបានរួមគ្នាបង្កើតជាសមាគមអេស៊ានឃើញទេដើម្បីទប់ទល់ហ្នឹងកាលណាសមាគមអេស៊ានវាត្រូវបាន support ពីសហរដ្ឋអាមេរិកនិងពីប្រទេសយុរ៉ុបពួកគេកាន់លទ្ធិសេរីហើយគេរករបស់របរចំណីចំណុកសពបែបយ៉ាងឧបត្ថម្ភឲ្យប្រទេសខាងលិចផ្នែកសេដ្ឋកិច្ចនោះមុខរបរចំនួនឲ្យសពបែបយ៉ាងណាក្រោយមកទៀតក៏ខ្មែរយើងចប់សង្គ្រាមអីទៅនឹងក៏គេអនុញ្ញាតឲ្យយើងចូលទៅជាមួយគេដែរឃើញទេបានឡើងដល់10មកមានតាំងពីភូមាមានខ្មែរមានលាវមានយួនមានស្អីទៀតមានអាដេនប្រ៊ុណេមានណារហូតដល់10ប្រទេសឥឡូវហ្នឹងនៅពេលដែលចិនចង់ជ្រៀតចូលមកចិនចិញ្ចឹមចិត្តអញ្ចឹងចិញ្ចឹមចិត្តថាយកតំបន់ហ្នឹងឲ្យខ្លាយទៅជាកុម្មុយនីសក្រោមអធិបតេយ្យរបស់ខ្លួនបោះជំហានចូលភូមាក្នុងទសវត្សឆ្នាំ90យើងឃើញណាភូមិមានមិនដែរទស្សវត្សឆ្នាំ90 90 80ផងដល់ដោយចុះនេះលោកសង្ឃបោះវាយលោកសង្ឃបោះចូលក្នុងឡានដូចជ្រូកហ្នឹងក៏មានដែរប៉ុន្តែអត់ភូមិមានគេមកខ្យល់គេដឹងកម្រិតហ្នឹងទៅគេដកគេអត់ឲ្យគេមិនអនុញ្ញាតមួយចិនមានណាគេរើគេស្អីដល់គេមិនចោះសំរងជាមួយបានចិនហ្នឹងបែរក្បាលមកខ្មែរយើងហ្នឹងប៉ុន្តែមុននឹងចិនចេញភូមិមានភូមិមានក៏រលាយអស់ដែរតិចជីកកាយហើយយកទៅដល់ក្បាលប្រែតនោះមើលភូមិទៅអញ្ចឹងអូខេអញ្ចឹងបានថាឥឡូវនេះរឿងយើងរឿងខ្ញុំនេះដំណើរវាកំពុងល្អហើយក្រោយពីប្រទេសសិង្ហបុរីលើកឡើងយើងជឿថាប្រទេសទាំងឡាយលើកលែងតែយួនលាវអីសពបែបយ៉ាងវាមិនគ្រប់គ្រងយើងទេប៉ិនក្នុងអាសមាគមអេស៊ាន5 6ទៀតមកគាត់ចេះជួយខាងយើងខាងខ្ញុំឧទាហរណ៍អញ្ចឹងណានេះនេះមានប្រទេសសេរីទាំងបាម៉ានពួកយុរ៉ុបៀនដែលលទ្ធិប្រជាធិបតេយ្យហ្នឹងគឺគ្រប់គ្រង
ហើយយើងឯនេះនៅមានខ្នងបងឯងពីក្រុម300ដែលយើងលើកយូរមកហើយហ្នឹងយើងមានកម្លាំងមាំណាស់ថ្មីថ្មីនេះ3 4ថ្ងៃកន្លងទៅនេះយើងបានធ្វើលោករេសដាំអាដាមដាំចារីក៏គាត់បាននិយាយដែរអានេះចំពោះអ្នកលើលើដូចខ្ញុំហ្នឹងក៏បានប្រាប់ថាមុននឹងយើងទៅធ្វើអីជាមួយហ៊ុនសែនលើកណាយើងបងក្រាពឹសនិយាយតែពាក្យថាបងក្រាពឹសបងក្រាពឹសចិនយួនសិនណាបងក្រាពឹសចិនយួនដែលនិយាយថាពឹសអាយួនហ្នឹងក៏វារូបពស់ណាពស់នេះពស់ពស់នេះវានោះឃើញទេវាលូតម៉ងសាយឃើញទេពស់អញ្ចឹងទៅហើយណែខាងចិនហ្នឹងក៏នេះដែរពស់ដែរវាមានពឹសពឹសដែលវាមកកកកាយក្នុងស្រុកយើងណាទៅទៅបំបត្តិរងាប់ពឹសវាសិនយើងធ្វើរាល់ថ្ងៃណានៅហុងកុងប្រហែលថ្ងៃនេះថ្ងៃស្អែកនេះដល់ទៀតរាប់លានណានៅហុងកុងហើយបើសិនជានៅតែអនុវត្តច្បាប់មិនយកមកប្រើទៀតបានន័យថាយើងទៅបំផុសនៅពួកអាដេញគេហៅថាអីវីហ្គោណាវីហ្គោជនជាតិភាគតិចរាប់លានណាណានឹងព្រះអង្គលោកសង្ឃមួយអង្គអីមកមណាល័យណានោះឃើញទេពោះសំបីតែចិននោះវាច្រើនស្អីវាច្រើនអីដែរណាប៉ពួកវាដែរអញ្ចឹងក៏កោកាយក្នុងហ្នឹងហើយមានពេលណាមកមើលហ៊ុនសែនអញ្ចឹងហើយបាទហ៊ុនសែនកំពុងថាឆ្វែលហើយឆ្វែលលើអាកាសផ្នែកមជ្ឈិងគេមើលមកតើហ្មងចោះចតឡៃណារកកន្លែងចតរកសបុកកាច់សបុកប៉ិនជាថាលើកណាទៅទីគីមើលបែបមកកើតទេឥឡូវចេញទៅមើលនៅហុងគ្រីបន្តិចទៀតប្រហែលមើលនៅប៊ុលហ្គេរីអីយ៉ាងរឿងមកនៅអាមេរិកមិនហ៊ានមកទេឲ្យមកក៏មានមកដែរពួកខ្មែរច្រើនណាស់សូមឯទៅដល់ហុងគ្រីហើយមានបរិសខ្មែរណាម្នាក់នោះបើកឡានទៅនោះចងេងចងាងណាកន្លែងហ៊ុនសែនដើរទៅណាមានឃើញក្នុង Facebook ទាល់ប៉ូលីសប៊ុលហ្គេរីវាចាប់វាយខ្នោះណាអាក្មួយហ្នឹងគាត់ខឹងពេកហ្នឹងមិនអញ្ចឹងហើយបើមកនៅហាវ៉ៃនេះងាប់ហ่าខ្មែរយើងនៅហាវ៉ៃតិចណាស់ហ่าខ្ញុំស្គាល់មនុស្សម្នាក់នោះណាដែលលុចមកឲ្យតែឃើញហ៊ុនសែនគឺថារត់មានតាមតាន់ទេក្មួយនេះសាច់ដុំមមប៉ណ្ណរត់ក៏លឿនណា Sorry Can you call my dog please Okay ចៅលឺខ្ញុំនិយាយកោកោមកឡងស្ដាប់ Thank you Yeah no noquiet okay sorry you lay down there okay thank you hello ចាំមើលគេមកហើយណែអីទៅណែទៅអីណែហុងគ្រីនឹងថាណែហុងគ្រីនឹងគេជួយនិយាយជាមួយ EU ហើយថាមិនឲ្យកាត់ EBA ទេហើយថ្លែងខ្លួនឯងទេមែនភាសាចេញមកដូចប្រធានរដ្ឋបាលនាយករដ្ឋមន្ត្រីសិង្ហបុរីណាឃើញមកបោកយ៉ាងនេះទេអាមនុស្សមិនគ្រប់ខ្នាតនិយាយនោះបោកនិយាយមកបោកហ្មងអញ្ចឹងមកសម័យខ្ញុំរៀនដល់អាហែងមេណាក៏ដោយកាលណាទៅសុំការងារធ្វើគេវាស់ទាំងពីជើងឡើងពីជើងមកផ្សិតហ្នឹងណាតាជើងពីរហ្នឹងខ្លីជាងគ្នាបន្តិចក៏គេមិនយកធ្វើការដែរពួកមនុស្សវាមិនត្រង់ហើយវាអត់ស្មើឯចមោះហើយមើលវាមានកលក្ខណៈមកអត់ទៅមកផគេថាហុងគ្រីណានិយាយមាត់ឯងហ្នឹងបើហុងគ្រីនិយាយហុងគ្រីវាត្រូវនិយាយមាត់វា
យើងអត់ថេបនឹងយកមកចាក់ផ្សាយមកនិយាយឡើងអស្ចារមកដូចតែមួយនោះដែរនេះគ្រូដូចគ្នាអាពីរហ្នឹងអឺខ្វាយចាំមើលមកវិញពីផមកទៀតចាំមើលមកវិញពីផមកទៀតយើងនឹងដឹងអូខេនេះពីរឿងខ្ញុំឥឡូវយើងកុំឲ្យវែងពេកនិយាយពីរឿងមរណភាពដ៏អាចកំបាំងឬដោយអាចកំបាំងរបស់ឧត្តមសេនីយ៍នរោត្តមច័ន្ទរង្សីមេបញ្ជាការកងពលលេខ3ក្នុងសម័យសាធារណរដ្ឋពីឆ្នាំ1970ដល់75រឿងនឹងវាអញ្ចឹងអញ្ចឹងបានថាវាតាក់ទងរឿងខ្ញុំនេះដែរដែលកំពុងនិយាយគ្នានេះអ្វីដែលខ្ញុំធ្វើបងប្អូនខ្លះជាទីមទីចោះមកអង្កាលមកអង្កាលខ្ញុំចិត្តងាប់អស់ហើយខ្ញុំវេទនាណាស់ខ្ញុំចិត្តដាច់ខ្យល់ហើយហោហាយអញ្ចឹងមកខ្ញុំខ្ញុំមិនយកទោះពីទេប៉ុន្តែធ្វើឲ្យខ្ញុំដឹងថាដោយសារការមិនយល់ដឹងយូខានបាត់បាត់យូខានមេណយអូខេដោយសារមិនយល់ពីបច្ចេកទេសយុទ្ធវិធីយុទ្ធសាស្ត្រណាដែលសួរមកអញ្ចឹងនៅឆ្នាំ1970លោកលន់ណុលមុននឹងចាញ់សង្គ្រាមក៏គេត្រៀមលក្ខណៈចាញ់ត្រៀមលក្ខណៈចាញ់ត្រៀមអីខ្លះទៅអាហ្នឹងមួយហ่ะរីឯប៉ុលពតអ្នកឈ្នះវិញគេត្រៀមលក្ខណៈឈ្នះដែរបានហើយការពារដោយរបៀបណាឃើញវាមានផែនការជលិះប្រជាប្រដ្ឋចេញពីទីក្រុងអស់លីងទេអាហ្នឹងដោយសារអីដោយសារដឹងថាមនុស្សដឹកនាំប្រទេសកាលណាគេចាញ់សង្គ្រាមគេមានផែនការទប់ទល់ក្នុងការយុទ្ធសាស្ត្រក្នុងការចាញ់សង្គ្រាមអញ្ចឹងបានថារឿងអីយើងមិនអាចប្រាប់បានទេនេះអូខេ thank you yeah thank you are you move a little bit over there សំទោសចៅវាអប់សក់វាអូខេចំពោះផ្នែកខ្ញុំបានជួបនរោត្តមច័ន្ទរស្មីពីខែ1ខ្ញុំជិះយន្តហោះជាមួយគ្នាមកពីអនុខេត្តកំពង់សាលាថ្ងៃ16ខែ1មកដល់ខែ4អមាយើងបែកថ្ងៃ17មេសាពីថ្ងៃ14ល្ងាចថ្ងៃ14ខែមេសាខ្ញុំជួបនរោត្តមច័ន្ទរង្សីនៅក្នុងបន្ទាយកងពលលេខ28មុខវត្តចពូវ័នដែលមេបញ្ជាការនោះគឺគឹមម៉េងគឹមម៉េងនោះណាណាគឹមម៉េងនោះណាណាមេបញ្ជាការកងពលលេខ28បន្ទាយនៅមុខចពូវ័នវត្តចពូវ័នតើចលិបួននេះណាចំចៅសប្ដថ្ងៃហ្នឹងអាបន្ទាយគាត់ហ្នឹងคลายទៅជារោងចក្រដេស្បែកជើងខ្ញុំមិនដឹងសប្ដថ្ងៃហ្នឹងវាคลายទៅអញ្ចឹងដែរខ្ញុំជួបគាត់នៅដើមពូមុខវត្តចពូវ័នហ្នឹងពីដើមនៅមុខវត្តចពូវ័នមានដើមពូមួយដើមមានដើមពូមួយដើមនៅមុខវត្តចពូវ័នប៉ុន្តែសម័យប៉ុលពលក៏គេឈូសកាត់អស់ទៅឥឡូវនេះវាคลายទៅជាផ្ទះកាទៀវផ្ទះអីម្ដុំអស់ហ្នឹងហើយនេះអ្នកណាមុននឹងចេញទៅកំពង់ស្ពឺឬទៅកំពង់សោមពីរីរុំក្តីគេទៅចេញភ្នំពេញនេះគេទៅកទៀវនៅចពូវ័នហ៎ល្បីណាស់នេះល្បីសម្រាប់អ្នកអស់នោះប៉ណ្ណខ្ញុំអត់ទេខ្ញុំទៅទទួលទានតែចាខ្វៃល្អចឹងមែនជលក់ជាមួយកាហ្វេដោះគោរកខ្ញុំមិនហ៊ានទទួលទានកទៀវទេខ្លាចអូខេចូលញឹកដែរឲ្យតែទៅកំពង់សោមឯងចូលហ្នឹងឯងអូខេខ្ញុំជួបច័ន្ទរង្សីហ្នឹងអូខេ
នៅពេលដែលខ្ញុំត្រឡប់មកចូលល្ងាចពេលដែលខ្ញុំបើកនឹងម៉ូតូចូលមកដល់ប្រទីចំចៅខ្ញុំវិញអេលីកុបទ័រមួយក៏បានចុះអេលីកុបទ័រមួយចុះនៅក្នុងបន្ទាយ28លេខ28ហ្នឹងបាំងវិត BE ហ្នឹងណាកងពលលេខ28ហ្នឹងចុះទៅក៏ដឹកអាដាមស្នៃនោះដាំចាំងនាងសៃហ្នឹងជាមួយនឹងអង្គរៈគាត់ពីបេអ្នកហ្នឹងឈ្មោះទៅបន្ទាយដោះកញ្ចោដោះកញ្ចោយើងច្រឡោះអារិញត្រង់ទៅយើងនឹងស្អីអាហ្នឹងនឹងតាពាំងខ្លងនឹងស្អីខ្លងស្រ័យខ្លងស្រ័យខ្លងយ៉ាងស្រ័យខ្លងណាប្រទីដោះកញ្ចោប្រទីដោះកញ្ចោគឺជាកងពលតូចរត់ក្រោះដឹកនាំដោយប្រហែលជាវងស្រ៉ែនឌីយ៉ាងកាលនោះនាំស្នៃវងស្រ៉ែនឌីដែរបាទយូរយូរហើយខ្ញុំភ្លេចឈ្មោះអ្នកអស់នោះអស់ហើយហើយសោះស្លាប់អស់ហើយនៅសោះអមក់ហឺនឹងទេហើយនៅក៏ហមងើតើណាមកណាខ្លាចគេមិនលោបទេហើយចាំខ្ញុំបញ្យលពីរឿងអាម៉េចទៅបានខ្ញុំខ្លាចអារឿងគេមិនលោបខ្ញុំហ្នឹងបើមិនចង់និយាយអាហ្នឹងដូចអូខេគាត់ទៅនៅគាត់ដឹងថាពួកអូកំងកំងបញ្ជាខាងលើមិនអោយយើងទប់ទល់ជាមួយនឹងខ្មែរក្រហមដែលដើរចូលមកដែលដើរចូលពីអាដេញឆ្លល់ទៅតឹងព្រៃផ្ដៅតាមផ្លូវជាលេខ4នោះណាមកកបោលបែកចានកបោលឯហោហែមកអត់អោយយើងតទេអត់ខាងលន់ដល់តទេអរុដើរមករាល់ថ្ងៃអញ្ចឹងដឹងណាប៉ុន្តែយើងការពារចាញ់អញ្ចឹងយើងធ្វើម៉េចរក្សាអាដេញណែកងតបរត់ក្រោះនៅដោះកញ្ចោនោះឲ្យបានប្រទីនឹងការពារបានកុំឲ្យវាយនៅខាងក្រុងភ្នំពេញយើងមានទាហានមហា1000អ្នកដែរតាមកន្លែងនេះកន្លែងនោះអញ្ចឹងទៅជាពលរដ្ឋសាមញ្ញអញ្ចឹងទៅធ្វើមិនដឹងមិនលឺអញ្ចឹងទៅការពារអមាថាដល់ម៉ោងគិតយើងត្រូវយកវិញយើងយកវិញហ្មងអញ្ចឹងឯងអូខេស្ដាប់ឲ្យតន់ណារឿងពិសេសណា17មេសាម៉ោង9ខ្មែរក្រហមចូលដល់ភ្នំពេញចូលដល់មុនដំបងគេបំផុតរត់ក្រោះវាយករត់ក្រោះពីសាហានលន់ណល់បាន2គ្រឿងទៅចតនៅផ្សារដើមកោយើងសម្ងាត់ផ្សារដើមកោអារោងកុនចេនឡាហ្នឹងណាឥឡូវហ្នឹងវាទៅកន្លែងគេរៀបចំតាំងជួលអ្នកការកូនការចៅធ្វើបុណ្យទាននេះហើយពីដើមវាជារោងកុនវាចតហ្នឹងពួកនៅខាងផ្សេងទៀតមិនធ្លាប់បានចូលទេបានម៉ោងប្រហែលជា10កន្លះបានមានខ្មែរក្រហមពីបោពីនេះទីដើម JGA ឆ្លងតលេ4មុខមុខវាំងណាឆ្លងពីខាងកើតមកឡើងមកភ្នំពេញបងប្អូនគិតមើលចុះបើសិនជាយើងសិក្សាក្នុងរឿងហ្នឹងជឿឬមិនជឿបងប្អូនយកទៅពិចារណាមើលចុះបើសិនជាទាហានលន់ណល់វានៅខាងក្នុងភ្នំពេញច្រាំងទន្លេខាងលិចហើយពួកខ្មែរក្រហមវាហែលជីដើមជែកហែលមកពីត្រើយខាងកើតមកឡើងចូលទីក្រុងភ្នំពេញចូលបានទេបើស្នេហ៍យើងចង់បាញ់សម្រាប់ឃើញទេចូលបានទេมันអាចចូលបានទេព្រោះអ្នកឯងនៅក្នុងទឹកយើងនៅនឹងច្រាំងមកមាត់ទលេបងប្អូនគិតមើលគិតតែពីស្ពានមនីវងរហូតដល់ស្ពានជ្រោយច្បារមកជួរទលេហ្នឹងឥឡូវយើងនៅភ្នាក់ខាងក្លិចពួកវាពួកខ្មែរក្រហមហែលមកពីខាងកើតហែលទលេហ្នឹងឆ្លងចូលភ្នំពេញបើស្នេហ៍យើងចង់បាញ់សម្រាប់ចូលបានទេបលិញជីដើមចេកមកបដែដើមចេកតោងហែលខ្វាយខ្វាយមកក៏ភ្លើងបដែលើដើមចេកនេះមានអីតយើងម៉ក់យកម៉ក់យកមិនបាច់ពីរគ្រាប់ទេមួយគ្រាប់មួយមួយគ្រាប់មួយប៉ុន្តែយើងអត់ធ្វើទៅកើតពួកខ្មែរដូចគ្នាហើយមេបញ្ជាការក៏ប្រាប់ថា
យើងបានត្រូវរៅគ្នាស៊ីសុខគ្នាពាក្យស៊ីសុខគ្នាណាចរចាជាមួយគ្នាត្រឹមត្រូវហើយយើងមិនចប់សង្គ្រាមខ្មែរខ្មែរទេយាកងយាអីហ្នឹងក៏យើងបានដេញចេញពីឆ្នាំ1973ហ្នឹងទៅអស់ហើយហោះហាយចឹងមកហើយវាចឹងមែនមែនទេបានទៅចូលមកដល់ចូលមកយើងគិតថាទាំងអស់គ្នាអនុវត្តនៅលើកិច្ចព្រមព្រៀងហើយបាញ់ចប់សង្គ្រាមហើយអញ្ចឹងអ្វីដែលយើងត្រៀមចាញ់ហ្នឹងណាយើងអបអកនៅស្ងៀមហ្នឹងទៅនិយាយពីខាងបរទេសវិញបរទេសវិញខ្ញុំមិនដឹងថាវាជាគម្រោងខ្ញុំជឿថាគម្រោងរបស់អាមេរិកហ่ะប៉ុន្តែគេយកកម្លាំងទ័ពពីឥណ្ឌូនេស៊ីបានគេឡើងកម្លាំងតាហានមកកប៉ាល់ឈ្មោះម៉ាយកេះចាំដឹងទេបាទគេផ្សាយណាយ៉ាឡើងនៅសល់ប្រមាណគីឡូទីចូលដល់កំពង់សោមហ่ะប៉ុន្តែពីពេលពី17មេសាខ្ញុំជឿថាវាចង់ដាច់ខែបានកប៉ាល់នឹងចូលទៅដល់កំពង់សោមណាអញ្ចឹងយើងគិតមើលអាការត្រៀមចាញ់គឺវាយយកកំពង់សោមវិញបានយើងមានអាអឹមសង់ត្រីកងរត់ក្រោះនៅដោះកជោនិយាយយើងកាន់កាប់ផ្លូវជាលេខ4ណាអញ្ចឹងតបចូលប្រមាណទៀតក៏ចូលបានដែរចូលទៅភ្នំពេញវិញដេញពួកខ្មែរក្រហមចេញបើមិនអនុវត្តមិនត្រឹមត្រូវអានេះយើងដែលគេនិយាយថាយុទ្ធសាស្ត្រក្នុងការត្រៀមចាញ់ដើម្បីយកជាជំនះវិញឥឡូវយុទ្ធសាស្ត្ររបស់ពួកខ្មែរក្រហមពីការត្រៀមឈ្នះឃើញទេគេត្រៀមឈ្នះវិញគេផលកុហកបោកប្រាស់យើងថាយើងត្រូវរើគ្នាកំបាញ់សម្លាប់គ្នាអូខេយើងចូលទៅរៀបចំចែកការងារគ្នាចែកអំណាចគ្នាដោយពួកហ៊ុនសែនបោកសំរៀងស៊ីក្នុងការ2014បព្វធរសន្និជោចរចាវៃក្បិនចូលសភាអញ្ចឹងបានខ្ញុំខឹងសំរៀងស៊ីរឿងហ្នឹងណាខឹងត្រង់ថាអត់ស្គាល់កាយៅពួកកុម្មុយនីសទេហើយបើមិនស្គាល់អញ្ចឹងត្រូវស្ដាប់គេស្ដាប់ឯងដែលគេឆ្លងកាត់មកគេដឹងពួកអស់ហ្នឹងហើយដឹងក្រោយពីអាដែងប៉ុណ្ណឹងហើយធ្វើការជាមួយវារាប់ឆ្នាំទៀតពី3ឆ្នាំទៀត79រហូតដល់81 82បានជាហ៊ុនសែនគ្មានញើទៅសំរងស៊ីទេហ៊ុនសែនបោកសំរងស៊ីបានពេលណាប៉ុណ្ណេះពេលហ្នឹងដោយសំរងស៊ីអត់ស្គាល់ហ៊ុនសែនច្បាស់ទេអត់ស្គាល់កុម្មុយនីសច្បាស់ទេថងហ្នឹងបានខ្ញុំខឹងនិយាយទៅម្ដងស្ដាប់ប្រាប់ឲ្យម្ដងធ្វើតាមគឺមិនចប់លេះលេះតល់ច្រកអញ្ចឹងស្ញាញ់សាធុកទៅអញ្ចឹងហ្មងអូយល់អូខេឥឡូវយើងនិយាយពីអ្នកដែលគេត្រៀមឈ្នះវិញគឺឈ្នះហ่ะការពៀបានរបែបម៉េចនេះម៉ោងប្រហែលជា1អីណែល្ងាចដេញប្រជាប្រដ្ឋចេញពីទីក្រុងភ្នំពេញមកឃើញទេដេញហើយយើងអត់មានបានយកអានឹងមួយមកគិតសោះហើយអត់មានប្រប៉ិនតសៃសក់គិតទេក្នុងរឿងហ្នឹងយើងត្រៀមឲ្យប្រកាន់កັບចាំមកបច្ច័យម្លែកអំណាចគ្នាមិនធ្វើបាបអីប្រជាប្រដ្ឋអូខេយើងនៅយ៉ាងធម្មតាដល់វាដេញប្រជាប្រដ្ឋចេញបានយើងចាប់បើកនេះប្រែបើឲ្យពេលយើងអត់ទាន់ធ្វើកើតទេដល់កជោចាំស្ដាប់យើងអាទេលហ្វូនហើយអីហៅរ៉ាឌីយ៉ូតាក់ទងគ្នាមួយភ្នំពេញឡើងបានរូដំចាន់នឹងសៃនៅប្រទេសដល់កជោនោះរត់ក្រោះការពីប្រទេសនឹងតមូលលមនឹងប្រពន្ធទៅហ៊ានតាហ៊ាននៅពេញនឹងគ្មានចេញមួយទេអូខេអាភ្នំពេញចលិះចេញអស់ហើយណាអាកប៉ាល់ពីឥណ្ឌូនេស៊ីចេញមកបមកនឹងគេសំកាំងថោះណាក៏គេចេញមុខមកអាពតដឹងរឿងហ្នឹងវាទៅពត់អាកប៉ាល់ធំអត់ឲ្យហែចូលមកផែទេនេះឲ្យហែចំចតចោលនៅក្នុងកដាលសមុទ្រហ្នឹងអត់ឲ្យចូលផែ
ហើយវាសុំឆៃឆេក្នុងកប៉ាល់នេះកប៉ាល់ស្អីបើកប៉ាល់ហ្នឹងដាក់យីហោយីហោកប៉ាល់ចំនួនកប៉ាល់ស៊ីវិលប៉ុន្តែពួកអាដេញអាមេរិកកាំងវាអត់ឲ្យចូលអាម្ចាស់កប៉ាល់អត់ឲ្យចូលណាទៅវាមិនឲ្យឡើងមិនឲ្យឡើងព្រោះអាកប៉ាល់ដឹកអីបានវាធំហើយអាអូបោអាកប៉ាល់របស់ខ្មែរក៏ហោះវាតូចតូចវាយកបានពួកលន់ណុលដូចជាវាត្រូវឡើងពិបាកដែរអានោះអត់ឲ្យឡើងប៉ុន្តែវានៅបច្ចេមិនបខំបខំចង់ឡើងណាມັນឲ្យអាកប៉ាល់ធំមកមកឡើងផែបានទេចូលផែបានទេនេះគេត្រៀមអញ្ចឹងដឹងធ្វើមិនអីផ្នែកអាទៅតងច្បាប់បើសិនជាពួកវាធ្វើបានយ៉ាងណាទៅឆែកឃើញទៅហ៊ានដែលលាក់ខ្លួននៅក្នុងកប៉ាល់ហ្នឹងបានណែអ្នកកប៉ាល់ហ្នឹងមានកំហុសធំវាអាចនឹងធ្លីអ្នកណាជាអ្នកផ្ដើមគំនិតឃើញទេផ្លូវច្បាប់ហ่ะលុលាន់ក្នុងរឿងខ្មែរណាអញ្ចឹងក៏អាអ្នកកប៉ាល់វាបញ្ជាទៅខាងអូរ៉ុបពួកខ្មែរយើងមានវាលអាមេរិកខាងមានវាលហោះហ្នឹងនិយាយអាកប៉ាល់ហោះអា Sky Hawk ហ្នឹងឡើងទៅតមកដាំងយកដាំងយកដាំងយកអាកប៉ាល់តូចតូចទាំង6របស់ខ្មែរក្រហមចៃផ្លូវគ្នាអាកប៉ាល់ធំហ្នឹងក៏វាលប់មកក្រោយមកនេះណារឿងហ្នឹងរឿងដោះស្រាយឡើងចេញអូខេមិញយើងនិយាយពីរដ្ឋអំចាន់នាងស្រីអានៅភ្នំពេញ1000អ្នកហ្នឹងក៏រលាយអស់បែកខ្ញែកនេះអស់អត់ធ្វើការទេនៅសល់ដោះកញ្ចោមួយទេដោះកញ្ចោគឺការពារបានអញ្ចឹងខ្មែរក្រហមវានាំពីណាប៉ុណ្ណាមកពាត់ដោះកញ្ចោនោះវាយដោះកញ្ចោមួយខែពី17មេសារហូតដល់16 17មេសាឧសភាវាយទៅវាយអស់គ្រាប់មកណាមិនមែនអស់ហានលីងទេបានដឹងថាចាន់រៀងសៃដឹងថាអស់ក្បួនអស់មធ្យោបាយអត់មានអីទៀតទេពូអីណែអានេះវាម៉ាយហ្គិចហ្នឹងម៉ាយហ្គិចចឹងឯងម៉ាយអីខ្ញុំភ្លេចឈ្មោះវាទៅគេផ្សាយរ៉ាឌីយ៉ូដែរហ៊ូនឹមហ៊ូយុនផ្សាយអារឿងហ្នឹងរ៉ាឌីយ៉ូកោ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 យើងស្ដាប់ឮនរអស់គ្នាខ្ញុំខ្ញុំដឹងរឿងហ្នឹងអូចប់ហើយបរាជ័យការត្រៀមហ្នឹងខុសប៉ិនអ្នកមិនដឹងអត់ទេបើគិតរឿងធម្មតាអីចឹងទៅណាចាំរឿងស្អីដឹងហើយខំទប់ទល់នឹងហើយក៏អត់មានដឹងថាអត់មានរង4ហើយរង4អត់មានជំនួយទេក្របក៏ចង់អស់ហើយអត់មានអីទេគាត់ក៏សម្រេចចិត្តរៀបចំអារត់ក្រោះហ្នឹងបានពីគ្រឿងមកវាយទម្លាយគេហៅថាខ្សែលីញខ្សែឡាញអាឡាញទី1ដែលពួកវាពាត់ពាត់បន្ទាយដោះកញ្ចោហ្នឹងណាយកវិញឲ្យទម្លាយចេញមកហើយបើករត់ក្រោះចេញមកមកវាបានរត់ក្រោះពីគ្រឿងហ្នឹងចេញមកចេញមកតាមផ្លូវអាដែងណែត្រើងតាយឹងយើងណាបងប្អូនត្រើងតាយឹងផ្លូវបែកជា4នោះណាឡើងមកគេរីរុំមកមកណាពួកអាផ្លូវត្រើងតាយឹងនឹងអាចុះមកខាងមើលបើយើងមកពីកំពង់ស្ពឺយើងផ្លូវបែកទៅឆ្វេងអាហ្នឹងវាត្រូវចុះដល់ឈូកកពតអង្ការនោះផ្លូវហ្នឹងគ្រោះក្រហមទេឥឡូវមិនដឹងយ៉ាងណាទេប៉ិនបើអាឡើងទៅគេរីរុំវិញកាត់ផ្សាងដល់អាហ្នឹងផ្លូវកៅស៊ូដល់ពីដើមមកវាមានដំណាក់មួយនៅគិរីរំមកអារកោះពីរគ្រឿងចេញតាមនឹងមកខ្មែរក្រហមក៏បដិញតាមមកដែរបដិញតាមជាឡានជាអីមកប៉ុន្តែពួកវាលវលវាលវលចូលឃីណាប់យកអាប្រពន្ធទៅហ៊ានកូនទៅហ៊ានតាហ៊ានដែលมันអាចមកតាមរថក្រោះពីរគ្រឿងហ្នឹងណាវាចូលទៅយករថក្រោះយកអីមកបើចាប់ចងទៅហ៊ានដោះកញ្ចោទាំងអស់ចាប់ចងមកចាប់ចងដោតបដើចេញមកក្រៅបាញ់ចោលមកណាទាំងខ្សែទាំងខ្សែហ្នឹងទៅអញ្ចឹងចាន់ដឹងស្អីនឹងចេញមកហើយក្របដែលដាក់មកពេញនឹងសាំង
ដំណើរហ្នឹងគឺថាវាយទម្លាយមកធ្វើម៉េចបើកឲ្យចូលមកដល់ស្រុកថៃប៉ុន្តែយើងត្រូវគិតពីគិរីរមមកស្រុកថៃវាខុសគ្នាបើយើងចេញពីកំពង់ឆ្នាំងឬពោធិ៍សាត់បាត់ដំបងមកស្រុកថៃវាលឿនជាងតាមភ្នំកង្វាញភ្នំអីឯនោះវាជ្រៅណាវាមិនអាចឆ្លៀយនៅគិរីរមវាអាចនឹងចេញទៅខាងផ្លូវកោះកុងទៅត្រាតទៅអីចឹងណាប៉ុន្តែខ្មែរក៏ហមទៅតាមតាន់នេះអាចកំបាំងគឺវាបាត់តំណឹងទៅអញ្ចឹងយើងគិតថារត់ក្រោះគាត់ទៅពួកខ្មែរក៏ហមបាញ់ប្រឆេះចោលហើយអញ្ចឹងគាត់ក៏ស្លាប់នៅកដាប្រៃនឹងជាមួយនឹងអ្នកដែលធ្វើដំណើរជាមួយគាត់វាយចេញមកហ្នឹងអញ្ចឹងអាចកំបាំងនៃមរណភាពរបស់អេរដំនៅរបស់នរដំចន្ទរស័យគឺស្លាប់ចន្លោះផ្លូវជាតិលេខ4ពីត្រង់តាយឹងទៅព្រំដែនថៃនៅលើទឹកដីខ្មែរញ៉ាហើយបើសម័យក្រោយនេះប៉ិនហិមជឿថាក្នុងពេលប៉ុលពតវាកាន់កាប់នឹងអារត់ក្រោះវាបាញ់ឆេះបាញ់អីនេះវាអោសអាបំណែកនឹងយកមកប្រមាត់ផោះតាងអស់ហើយដើម្បីបំភ្លៃប្រវត្តិសាស្ត្រណាមកដល់ឆ្នាំ70 71យួនបង្កើតនេះនេះយួនបង្កើតថាមានរដ្ឋដំច័ន្ទរង្សីនៅរស់ទេអីគេចោះមកហោមានអ្នកធ្វើនយោបាយចលនាតស៊ូអញ្ចឹងណាចោះនោះថាគេទៅបង្កើតនយោបាយនឹងគឺមានរដ្ឋដំច័ន្ទរង្សីជាមេនៅក្រៅប្រទេសហោហែមកខ្មែរយើងតែហ៊ានរដ្ឋដំច័ន្ទរង្សីដែលនៅរស់ខ្លះដែលនៅច្បារមនច្បារអីហ្នឹងក៏យេនាំនេះរត់ចូលទៅជាប់គោកណែនទៅហាណូយចេញទៅហាណូយមកចូលពេញទេ3ចេញមកទេ3ចូលទៅប៉ាំងផ្លុងអីអស់នេះណារឿងនោះវិញឆ្ងាយណាស់ចាញ់តែនយោបាយយួនរហូតហ្នឹងយើងខ្ញុំអត់ទេតាមដានដឹងគឺថាលាក់ខ្លួនឯងនៅរស់តរបានហ្នឹងយករឿងពិតឲ្យតរមកឃើញយកមកប្រាប់បងប្អូនកូនក្មួយហ្នឹងហ្នឹងបានថាឡើយមិនគឺអញ្ចឹងឯងអញ្ចឹងបានថាអមិញហ្នឹងឡាយដែរគេសួរថាអត់ដំខំសាខ្មែរជួយខ្មែរគេសួរថាជួយបានអីខ្លះជួយយកដីឲ្យយួនខ្ញុំលឺមួយម៉ាត់ខ្ញុំឈឺចាប់ដល់ហើយខ្ញុំនិយាយត្រង់ខ្ញុំឈឺចាប់សម្រាប់ខ្ញុំដែលវាមិនតន់ស្លាប់វាមិនអីទេបើខ្ញុំអាណិតដល់អ្នកដែលស្លាប់ទៅណាដែលគ្នាមិនម៉ាយកព្រាប្រពន្ធកូនខូចអនាគតអស់គ្នាស្លាប់ខ្លាយទៅជាខ្មោចដោយសាររឿងជាតិការពារទឹកដីឲ្យអ្នកដែលសួរមកមានដីឆោងគេឯងគាត់សួរពាក្យមួយម៉ាត់នឹងមកបងខ្ញុំគិតថាអូប្រហែលជាយួនប្រហែលជាអីចឹងទៅគាត់សួរចឹងទៅឲ្យយើងក្តៅកាហាយបើបើថាខ្មែរទៅវិញខ្ញុំមិនអាចភ្លេចបានទេពីអាម៉ាត់ខ្ញុំនិយាយត្រង់ពីបើមិនទៅសួរហ្មងស្ងៀមហ្មងទៅព្រោះយើងត្រូវយល់ថាអាទឹកដីគ្មានរាសាមញ្ញណាហើយសញ្ញេប្រគល់ទឹកដីឲ្យយួននឹងបានទៅជាផ្លូវការកើតទេវាទាល់តែស្ដេចផែនដីនាយករដ្ឋមន្ត្រីបានបកគលទឹកដីហ្នឹងវាផ្លូវច្បាប់បរទេសគេអាចយកបានដូចដីសម្បត្តិសំអីនេះឃើញទេតែច្បាប់មួយគឺបានចែងហើយមេត្រាប្រមាណនិយាយថាខ្មែរយើងមិនអាចជួលដីឲ្យបរទេសទេមានតែច្បាប់ហ្នឹងប៉ិនរដ្ឋវិញគេអាចជួលឲ្យបានដីសម្បត្តិហ្នឹងឃើញទេបានថាខ្ញុំបាននិយាយមនុស្សខ្ញុំឲ្យតម្លៃហើយមនុស្សខ្ញុំអត់ទាស់ទេជាមួយស្មើគ្នាក្រោមខ្ញុំទាស់តែលើមកព្រោះអាលើនេះវាចេះវាចេះធ្វើច្បាប់តម្រូវតាមផលប្រយោជន៍របស់វារីឯយើងពលរដ្ឋក្រោមវាហ្នឹងយ៉ាងម៉េចយ៉ាងម៉េចតែយ៉ាងយើងទៅដូចច្បាប់ខ្ញុំនិយាយអញ្ចឹង
ហាមយើងមិនអោយលក់ដីឲ្យបរទេសទេឬជួលដីឲ្យបរទេសទេប៉ុន្តែវាជួលវាលក់បានច្បាប់នោះបើវាហោះអារឿងយកប្រពន្ធកូនសម័យខ្ញុំមន្ត្រីនៅក្នុងជួររដ្ឋរដ្ឋាភិបាលរាជរដ្ឋាភិបាលអ្នកឯងមានប្រពន្ធ11ទេមិនអាចឲ្យមាន2ទេប៉ុន្តែស្ដាច់ផែនដីដែលសញ្ញាច្បាប់នោះមានប្រពន្ធ15 6ឯណាទៅយុទ្ធធរហើយយើងសួរស្ដាច់នោះមកពីណាមកគេយើងគ្រប់គ្នាលើកមនុស្សម្នាក់មកឲ្យធ្វើស្ដាច់ទេយើងបោះឆ្នោតឲ្យមនុស្សម្នាក់ធ្វើតំណាងរាស្ត្រហ៎វាជាកូនប្រជារាស្ត្រកូនមនុស្សដូចយើងដែរតាអីចង់ឲ្យពេលខ្លះឃើញអាឯឧត្តមខ្លះណាអាអស់មានអ្នកមានមុខនទីអីជាតំណាងរាស្ត្រហើយមកនៅកាតើកាតើពាក់អាសញ្ញាអភ័យឯកសិទ្ធិតំណាងរាស្ត្រមកដល់សហរដ្ឋអាមេរិកគេអត់ដោះចោលទេអាគណៈបកគេរំលាយចោលបាត់ហើយនៅសង្ហាអាដេញស្អីរូបរូបអាដេញឧត្តមស្អីស្អីណែឯឧត្តមតំណាងរាស្ត្រតំណាងរាស្ត្រសហរដ្ឋអាមេរិកតំណាងរាស្ត្រសហរដ្ឋអាមេរិកក៏មិនដែលឃើញវិពាក់ដែរក្រៅម៉ោងធ្វើការតំណាងខ្មែរនេះតំណាងរាស្ត្រសុខខ្មែរគណៈបកគេរំលាយចោលបាត់មកដល់សហរដ្ឋអាមេរិកទៅថងណានៅតែអាហ្នឹងអូអស្ចារ្យសម្បើមហ៎អាយដូចខ្ពើមខ្ពើមណាស់និយាយថាយើងយ៉ាវាវាអញ្ចឹងណាក្មួយក្មួយខ្ញុំមិនខ្ញុំមិនមែនជាមនុស្សអញ្ចឹងនិយាយពីយើងថាបើអស់មកតែបើខ្ញុំមានបាយមួយចានខ្ញុំចង់ឲ្យឃើញថាអ្នកដែលអន់យ៉ាងខ្ញុំឲ្យមានកលាស់ចានដែលមានបាយកលាស់ចានទទួលទានដែរមើលបំបានមួយចានដូចខ្ញុំឲ្យវាសំអីមែនគេហៅថាសន្សំសន្សងគេឲ្យសន្សងគ្នាណាបើខ្ញុំឯមេដៃអ្នកឯងមករៀមដៃអញ្ចឹងទៅអូវាដាច់គ្នាឆ្ងាយពេកអូចេះខ្មាស់ចេះអៀនផងអូខេនេះនិយាយពីរឿងរត់អំចាំងអីខ្ញុំដឹងបានត្រឹមប៉ុណ្្នឹងហើយការពិតខ្ញុំជឿថាវាត្រឹមហ្នឹងឯងបើសិនជាគាត់ដោះស្រាយខ្លួនបានជីវិតនៅរស់ដោយខ្ញុំអញ្ចឹងនោះម្លេះគាត់ចេញមក Facebook ហ่ะមែនទេគាត់មិនដែលឃើញចេញតាម Facebook អីសោះបានហើយហើយបើយើងនៅរងចាំគាត់អត់ផ្លូវទេយើងបង្កើតទៅចន្ទរាំងសីចន្ទរាំងស៊ីយាយ៉ាងដៅសីអសរដូចគ្នាដែរប៉ិនចន្ទរាំងស៊ីនេះអត់បានទេមិនដូចចន្ទរាំងសីទេចន្ទរាំងស៊ីនេះឲ្យលហើយគូតប្រាប់ប៉ិចមកដូចសាយអ្នកណាធ្វើរូបមួយអាក្បាលជង្គង់ឡើងដល់ច្រមុះលឿនចុះមកហើយកតើកតើអូយយើសំឡេងស្រីមេតបឯសំឡេងស្រីអាដើរតាមទៀតដើរអើយគាត់ Thank you អំអនរិតងួមងាយាយត្រូវបាទណែតាហ៊ានដោះកញ្ចោនៅពេលវាទុបទល់មួយខែជាងខ្មែរក្រហមវាយយកមិនបានទេហើយប្រទេសមែនក្រាស់ណាស់ប្រទេសហ្នឹងខ្ញុំធ្លាប់ទៅដេកនៅអាថ្ងៃថ្ងៃមានតរាំងយន្តហោះនៅក្នុងហ្នឹងយន្តហោះចុះបានណាទីដោះកញ្ចោធំណាស់ណែនៅពេលចាន់រៀងសៃវាយទម្លាយចេញមកទៅបាត់ទៅតាហ៊ាននឹងគេនឹងយើងអញ្ចឹងបានខ្ញុំនិយាយរបបហ៊ុនសែននេះតែចិនហ៊ានយួនខ្ញោហើយណាហ៊ុនសែនគឺខ្លាយទៅជាមន់ញីខ្លាយទៅមន់ញីតប្រចនេះខ្លាំងដោយសារមាននៅកៅតតមិនតាន់មកដល់ពេលវេលាដំណាក់កាលមិនតាន់ទៅដល់តែដល់ហើយប្រចប្រចមើលដល់ Gaddafi ដល់ទីបញ្ចប់ធ្វើដល់អាដេញ Gaddafi
រកកន្លែងជ្រកអំបានវាទៅចូលលូដូចកែបចប់ហ្មងខ្ញុំជឿថាត្រៀមវាមានត្រៀមកន្លែងនេះកន្លែងនោះបណ្ដោះដំណាក់កាលហ្នឹងវាបាត់បង់ស្មារតីអស់បាត់បង់ស្មារតីនេះអញ្ចឹងដែរអាកាដាហ្វីប៉ុណ្ណឹងចេះសមមែនទេតែមកជាហៀងផងហ៎ហេហកហេហកគេដេញចោលដេញណោះទៅហកនេះហកនោះនោះជុលជុលបកគោខ្សែភ្លើងណាបាច់យើងធ្វើអីស្រួលបំផុតចាំមើលដល់កុំទៅខ្លាចកុំទៅភ័យពេកយីណែតែហ៊ាននៅពេលដែលមេវាវាបាក់ហើយអញ្ចឹងអញ្ចឹងគ្នាធ្វើម៉េចឈប់ដាក់កំភ្លើងចុះរិះរាល់មតិបាយកែលម្អប្តីដោះស្រាយខ្លួនម៉េចអញ្ចឹងទៅប៉ុន្តែខ្មែរក្រហមអត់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 មិនអត់អន់ទេឲ្យតែប្រុសក្នុងបន្ទាយវាចាត់ទុកថាជាទាហានទាំងអស់ហ្មងអញ្ចឹងវាឲ្យប្រុសទៅតែប្រុសស្រីដល់ស្រីអាប្រុសវាបដើរយកក្នុងខ្សែខ្សែហ្មងបាញ់ចោលក្រៅបន្ទាយហ្នឹងមិនបាញ់មកគ្របអីយកមួយហ្នឹងត្មងជួយត្រង់ដាក់ដល់ប្រាវហ្នឹងប្រែទៅដួលថ្មថ្មអាណាឆ្លាតគ្រាន់របួសទេដួលអង្គេទៅនាំមកលើកអាងាប់មួយដាក់ក្បែរខ្លួនមកធ្វើខ្លួនឯងងាប់ដែរស្លើងទៅក៏រូបមានមានខ្លះរស់ត្រូវរបួសដែរប៉ុន្តែអត់ងាប់យកខ្មោចម្នាក់ដែរងាប់ប៉ិនមិត្តភក្តិហើយយកមកដាក់លើខ្លួនឯងខ្លួនឯងងាប់នៅក្រោមតែតាមការពិតនៅមានដង្ហើមនៅរស់ទេវាបាញ់ហើយអញ្ចឹងក៏វាទៅដល់ឯនេះហ្នឹងងើបឡើងរើខ្លួនពីខ្លួនចេញមិនហ៊ានទៅជួបប្រពន្ធកូនទេដើរចេញពីកន្លែងហ្នឹងទៅរកទៅជាពលរដ្ឋសាមញ្ញអីចឹងមកណាព្យាបាលឆ្នាំសង្កូវនេះនោះហោហែមកផលចផលបានរស់មកមនុស្សបែបហ្នឹងក៏ខ្ញុំជួបដែរក៏ខ្ញុំយកព័ត៌មានបានពីមនុស្សបែបហ្នឹងខ្លះដែរខ្ញុំជួបមនុស្សម្នាក់ហ្នឹងនៅនៅប៉ានិតព្រះនៅភូមិគោកលុនប៉ានិតព្រះដែលគ្នាវាលប់សតិអាហ្នឹងវាបាញ់មកត្រូវតិចវាដាច់តិចមកជាហៀងទៅណាដល់ចឹងវាលើកើវាសើវាស្ដាប់ថ្លង់បានហ្នឹងវាទៅយកតែឆ្នាំអារិយសង្គមមកកិច្ចហ្នឹងខ្ញុំទៅជួបនៅគោកលុនយើងប៉ានិតព្រះហើយវានិយាយរឿងហ្នឹងព្រឹត្តិការណ៍នៅចំពោះមុខវាហ្មងហើយវានទៅវាចិត្តហ៊ានហើយវាខ្លាយទៅជាមនុស្សលែងដឹងខុសត្រូវហើយលើហ្នឹងថាពលឹងចេញស៊ីអាចណាពលឹងចេញស៊ីអាចបាត់ទៅអត់តែមកហឺនដឹងមុនអញ្ចឹងបានខ្ញុំជឿប្រាប់បងប្អូនថាសង្គមរស់នៅតាមបានឲ្យជាប់តាមបានឲ្យជាប់ហើយយើងដោះស្រាយជីវិតយើងទៅតាមកាលៈទេសៈដែលយើងបានដឹងមុនហ្នឹងខ្ញុំរួចខ្លួនហើយមើលខ្ញុំនៅចង់ចាំកម្លាំងខ្ញុំនៅមាំទាំអត់មានលើកើ3ឆ្នាំ8ខែជាប់ដូចគ្នាអា11ឆ្នាំនៅព្រំដែនក៏ខ្ញុំច្បាំងជាមួយពួកយួនពួកហ៊ុនសែនដូចគ្នាជាមួយហ៊ុនសែនមួយយួនខ្ញុំធ្វើការ2 3ឆ្នាំជាមួយតតាំងប្រឆាំងយកខ្ញុំដាក់គុកដល់ហាណូយដល់ប៉ុន្តែនៅតែដោះស្រាយបានអញ្ចឹងអ្នកឯងចោលខ្ញុំក៏ខុសហើយយេដាក់ខ្លួនយើងនិយាយអាណាថាខ្ញុំទៅហ៊ានអាណាថាខ្ញុំមេតបស្អីមនុស្សមើលអសរមិនរួចផងអាហ្នឹងយើងចេះធ្វើខ្លួនអញ្ចឹងខ្ញុំចេះធ្វើម៉ាស៊ីនធ្វើអីប៉ុន្តែកុំយកសភៅកុំយកក្បួនមកឲ្យខ្ញុំមើលខ្ញុំអត់ចេះមានអសរទេខ្ញុំមើលមិនដាច់ទេអសរបារាំងអសរអង់គ្លេសមិនចេះទេធ្វើលើកើអញ្ចឹងណាយេវារស់បាត់ណាអូខេខ្ញុំរួចវិញមកចុះឲ្យមកជួបគង់ស្លោះនៅព្រំដែនបាយទល់ពេលភ្នែនទល់មកគ្នាគុំអាស័យនៅប្រភ្នៅ23ដុល្លារនេះនៅ23វិច្ឆិកាឆ្នាំ79នៅភ្នៅអ្នកណាសួរអ្នកណាស្គាល់គង់ស្លោះ
ក្នុងខែវិច្ឆិកា79ហ្នឹងកងស្លោះមកវែកប្រឡងនៅនៅប្រភ្នៅហ៎ជាប់ណងច័ន្ទហើយញ៉ែមសផុនញ៉ែមអីនេះញ៉ាំតដេញរឹងមួយគ្នាបញ្ហាអូខេប៉ណ្ណឹងចុះកំបាញ់និយាយវែងហើយក៏ថាយើងអួតយើងមកឲ្យខ្ជិលអួតខ្ជិលខ្មោចយកឯណាតាមកហឺនអង្គប្រូប្រាយបន្តពីខាន់សវណ្ណអង្គហ្មេចខ្ញុំមានអង្គឯណាអង្គៈអង្គៈវាមានមនុស្សពីរបីនាក់អីហ្នឹងទៅខ្ញុំម្នាក់ឯងនិយាយប្រូប្រាយឲ្យតែគេនិយាយអាកន្លែងសំខាន់ឲ្យខ្មែរចង់ដឹងនោះវាជិតតែផ្លែផ្កាមកមិនចង់ឲ្យកូនខ្មែរដឹងទេបើខ្លួនឯងរឹតត្បិតអាក្នុងហ្នឹងក៏ថាដែរគាត់និយាយមកចេះហ្នឹងប្រូប្រាយហ្មេចយីឡាយសូពីរឿងប្រវត្តិសាស្ត្រយីហេនិយាយអង្គប្រូប្រាយអាខាន់សវណ្ណវាមានឆ្លើយឆ្លងមកនេះនោះខ្ញុំគ្មានឆ្លើយឆ្លងមួយណាទេមកហើម្នាក់ឯងយីមិនទៅធ្វើមិត្តភក្តិអីជាមួយពួកក្មេងៗយើងចាស់ហើយអូខេមានអីទៀតមានសួរអីសួរមកចាស់អ្វីដែលដឹងមិនលាក់លៀមទេមិនកប់យកទៅជាមួយខ្ញុំទៅកប់ចោលទេនឹងបញ្ចេញឲ្យអស់ណាប៉ណ្ណឹងឯងហើយអារឿងអ្វីខ្ញុំធ្វើនេះធ្វើធ្វើដល់ថ្ងៃងាប់មកបាឆាំងហើយតថ្ងៃចុងក្រោយបំផុតហើយខ្ញុំគិតថាខ្ញុំធ្វើនឹងត្រូវរបស់ខ្ញុំពួកពីពេលអាយុខ្ញុំចូលមកដល់45ហ្នឹងគឺខ្ញុំអត់មានខុសសោះខ្ញុំធ្វើឲ្យត្រូវដែរបានជោគជ័យក្នុងជីវិតមកដល់នេះហើយហ្នឹងក៏បានជោគជ័យទៀតអញ្ចឹងអាខុសនោះពីកើតរហូតដល់អាយុ45ឥឡូវ81អញ្ចឹង45បូក45 90អញ្ចឹងខ្ញុំត្រូវអត់តាន់បានស្មើនេះអាខុសទេប៉ណ្ណាបើយើងបូករួមកាលអាយើងខុសពីអាយុក្រោម8ដល់10ហ្នឹងគេមានយកទោសអីឥឡូវយើងរាប់ពី20មកហ្មងអញ្ចឹងខ្ញុំមានធ្វើខុសហើយត្រូវខុសហើយត្រូវតែរយៈពេល25ឆ្នាំឥឡូវខ្ញុំធ្វើត្រូវឲ្យវិញនេះពី45 81ហ្មងណាអស់បាន41ឆ្នាំខ្ញុំទោះគ្មានធ្វើខុសទេការគិតគូររបស់ខ្ញុំគឺត្រូវរហូតមែនទេជួងកាលខ្ញុំជេរពួកក្មេងៗមិនបានបានអីបើមើងងាយខ្ញុំដេញខ្ញុំទៅវត្តយីហីវាថាអាកាចាស់ឈប់និយាយដល់ដូចមិញបន្តិចបើថាអាកាចាស់កុំប្រូប្រាយពេកទៅវត្តទៅថាមកអញ្ចឹងអានឹងខ្ញុំទ្រាំបានទេអ្នកណានិយាយថាខ្ញុំមិនសូវខឹងអាដេញខ្ញុំទៅវត្តគឺខ្ញុំខឹងហ្មងនិយាយត្រង់ណាវត្តខ្ញុំកសាងបានអាកណោហើយតាំងពេលវេលានេះខ្ញុំមិនអាចទៅវត្តកើតទេនេះទៅយកធေါ်យកអាពីវត្តមកដល់ផ្ទះក្តៅក្រហាយនៅអំពើព្រៃផ្សៃនៅស្រុកតាមរយៈ Facebook មកបាបកាន់តែច្រើនឡើងវាអត់បានបុណ្យទៅនាំបង្ហិនអញ្ចឹងកុំទៅចាំចាប់សពគូវិញចាំទៅទៅឲ្យរងថ្ងៃទៅកោរងោបួមអូខេអរគុណចាស់មិញគឺថាអង្គប្រូប្រាយផងក៏មកចោតណាអូខេប៉ណ្ណឹងចុះសូមសុខសប្បាយអ្នកគ្នាបាទជម្រាបលាប៉ណ្ណឹងចុះអូខេអរគុណចាស់